จ้าจําเรียบสัวปกมายบ้องๆทั้งนี้ថ្ងៃនេះខ្ញុំចង់បណ្ណែនាំផលិតផលសំខាន់ៗនៅក្នុងរោងចក្ររបស់លោកគ្រូសួរសែងគួរគឺជាប្រភេទអាហារបំពន់ថែទាំសុខភាពបងប្អូនរបស់ជំងឺរោគដងបានទឹកនោមអែមលើឈាមដងសាច់ដងគិតក៏ពាក់ពវៀនរោគស្ដីទៅនោះក៏អាចសាក់ជាមួយស្ពីរ៉ូណាផងដែរតម្លៃឥឡូវគឺតម្លៃស្ពីរ៉ូណាលក់នៅក្នុងតម្លៃរោងចក្រការគឺធូរថ្លៃមែនតើមួយគីឡូតម្លៃ 100 ដុល្លារណាញ៉ាំទៅដល់បានប៉ាន់ប៉ាន់សំទោបងប្អូនគឺញ៉ាំបានមួយឆ្នាំហើយមានទៅដល់ 1 គីឡូ 5 គីឡូថែមជួយដល់បងប្អូន1 គីឡូភ្លាមបងប្អូនគាត់ឡើង 1 គីឡូខ្លាំងពិបាកនឹងបាក់ជើងទល់លិមួកដើមដៃធំខ្លាញ់ក្បាលពោះគាត់ដៃសាក់មួយដំណាត់ខ្លាំងពិបាកដំណាត់ខ្លាំងមិនដែរបងប្អូនអត់ស្រកបួនទៅ5គីឡូមកអត់ដំណៃ30ពិបាកហុកសិបពិបាកថែមជួយដល់បងប្អូនពិបាកភ្លាមបងប្អូនគាត់កាយយកឆ្នាំហើយអត់កូនគាត់ខ្សែផ្លឹងភេទគាត់សាក់ជំហៀងខ្លួនខ្សែតលៀនគាត់ដៃសាក់ជាមួយឆ្នាំដើមទឹកមេល
tiệm. Rồi bật tập hợp là bà lực rút xuống dành hùa cư miên chức bạc bênh lên chìm xe mình cử xuống sọc khả bị bà chọc tâm trời bông ôn. Đã quạt miên chân nạp ở rõm trong mán cử đai chạc cho khổng phêch xuống dành hùa tăng ở sọc mán ở sọ ăn lấy lấy cử sọc tội bà rung chạc đai chạc.